អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតោះមិនទាន់មានដំណឹងរៀបការតែជីមីនិងគូស្នេហ៍កាន់តែស្វិនគួរឲ្យច្រណែនពិធីការនីស្រីកញ្ញាជីមីក្រោយមានទំនាក់ទំនងស្នេហ៍ដារាស្រីរូបនេះមិនបានលាក់មុខគូស្នេហ៍នោះឡើយតែបែរជាបង្ហាញមុខគូសង្សារជាសាធារណៈមិនខ្លាចប៉ះពាល់ដល់ប្រជាប្រិយភាពក្នុងសង្គមសិល្បៈនោះទេ ដោយបច្ចុប្បន្នតារារូបនេះបានតាក់ទងមើលចិត្តគ្នាអរិយៈពេលជាងមួយឆ្នាំមកហើយក្នុងនោះដែរបើតាមការសង្កេតឃើញគូស្នេហ៍តារាស្រីរូបនេះតែងតែនៅក្បែរចាំមើលថែនាងស្ទើរតែគ្រប់ជំហានហើយគ្រប់កម្មវិធីតែងតែលេចមុខទាំងគូតែម្ដងម្យ៉ាងវិញទៀតខណៈពេលមើលចិត្តគ្នាអរិយៈពេលជាងមួយឆ្នាំមកនេះអ្នកទាំងពីរតែងតែបង្ហាញភាពផ្អែមល្ហែមចំពោះគ្នាទៅវិញទៅមកតាមរយៈការបង្ហោះរូបភាពនិងធ្វើជាវីដេអូផងដែរ លើពីនេះទៅទៀតតារាស្រីរូបនេះក៏ធ្លាប់ចេញជាវីដេអូនិយាយអំពីរឿងរ៉ាវស្នេហានាងនិងសង្សារបង្ហាញទៅកាន់ទស្សនិកជននិងហ្វេនបានដឹងថែមទៀតផងបើទោះបីជាពិធីការនីរូបនេះទៅតែចាប់ផ្ដើមមានស្នេហាតែជីវិតគូតារារូបនេះមើលទៅពិតជារឿងមមនិងល្អល្អិនជាមួយគ្នាមិនចាញ់គូស្នេហ៍ដល់តែឡើយជាក់ស្ដែងថ្មីៗនេះកញ្ញាជីមីបាននាំមិត្តប្រុសទៅថតរូបលក្ខណៈគូស្នេហ៍ព្រមទាំងបានរៀបចំខ្លួនយ៉ាងស្រស់ស្អាតស្រស់សង្
នេះពិតជាស្ម័គ្រស្មោះនឹងគ្នាខ្លាំងជាពិសេសទឹកមុខនិងកាយវិការតែម្ដងមិនត្រឹមតែប៉ុណ្ណោះគ្រប់សញ្ញលក្ខណៃរូបភាពពិតជាស្វីតហើយផ្អែមល្ហែមខ្លាំងធ្វើឲ្យแฟนជាច្រើនឃើញហើយមិនច្រណែននិងចង់បានជីវិតគូដោយគូស្នេហ៍មួយគូនេះផងដែរចាជាការពិតណាស់បងប្អូនជីមមីនិងគូស្នេហ៍ពិតជាផ្អែមល្ហែមនឹងតែងតែបង្ហាញសកម្មភាពមើលថែគ្នាទៅវិញទៅមកនៅក្នុងបណ្ដាញសង្គមដែលធ្វើឲ្យមនុស្សមិនតិចនោះទេលួចច្រណែនពួកគាត់ទោះបីជាគ្មានដំណឹងរៀបការក៏ពិតមែនប៉ុន្តែពួកគាត់បានបង្ហាញឲ្យឃើញថាជីវិតគូរបស់គាត់ដូចជាប្តីប្រពន្ធនឹងគ្នាអញ្ចឹងចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា